ca này anh mau mình bên do mà thơ máy còn mà trong truốt rồi vậy cái ở ngay thay nhâm thuột anh ngay khỏi mà tha vay á vay ngọt máu này cùng với lái phê đấy và dắt ngọt ạ sạ mơ lắm mà đó nó ai tại hiên pa đằng đạo với nhảy nhâm thỏm vô ấy đừng anh như chia xây anh chụp đây kiểu tục đôi chụp pre nhá pre sấy ba mà hai ngày vay kê mà đang thả sạch kê bị chơi pana thế mau bị cái ba này anh đi về rừng bạn kia vay sạ mơ mà đó nó kia đấy ai tại hiên pa bông ngọt vào nhát thôi nè ai khơi nhỉ sai đứa á về lên pra hơn sang chân à bác chỉ nè mớ vô tận đạp tám à ôi vì mình đâu nhặt cơ tê con ta chỉ sạch rương đó nghe hãy xua than này để pôn na để kê chọn ở miền thằng sao nông đưa đừng hơi đại bằng hai bị caro nơi chết đáy nhá mớ tại nè chật khang nhìn tư đằng hơi vay vào pôn á sân tè rọt ngay vậy hay mày nè anh chọn mơ rương đừng hơi thua tam men rồi cái chọn pra hơn xa mà lơ nhom đài hả bo người ná để chọn thua tam rương đúng không bờ bong á sờ lạnh ôn sơแต่เล็บโจลงพวกบองให้นึ่งประป้อมซับไซเมียนตัวในตีอย่างสำคัญขนมการเรียกาปอร์เมียนเซ็งแต่เอาประเจียปอร์ดบานดังอย่างนาก็ได้ปอร์เมียนปีพนัยเยนเดอร์หนึ่งพนัดกำเนิดเยนเดอร์คือจิกาจำบัดบ่มพอดสำหรับประเจียปอร์ดดับใบพลาพโดพนัดกำเนิดเตียงนู้ในขนมการบรรจับอำเภอหังซาเลอสตรีแต่ก็มีประเจียปอร์ดมวยจุ่มนู้นเหมือนบ้านโยลดังถ่าไวเตอร์เจียเยนเดอร์หรือพนัดกำเนิดเยนเดอร์นูตีให้ไปคลาเกสังเกตเคยประปอนซับไซมวยจำนวนก็บานเรียกาอำปีเพียบลมเอียงนังกาบรรทบบังอับดาวสตรีแถมเตียดพองโลกพนัดบานปรับท้าแต่ตรงหนึ่งประป้อมซับไซปีจำเนดังพนัยเจนเดอร์คือเมียนกาบซับไซตุลมตุเลียได้ให้ปอร์เมียนปีพนัยเจนเดอร์นี้คือจำบัดนะดับใบออยประเชียปอรัดบานดังปีศาจสตรีไอบานโยดังปีศาจบอกล้วนขนมกาโจร่วมกิจการเงียบเซ็งเซ่ในขนมสังคมหายบรอก็เตยแต่เจ้าร่วมขนมการเลือกกำปั้วหนึ่งพดอสดอสตรีพองได้ดับใบพลาพโดพนอดกำเนิดเย็นเดอร์มวยจุ่มนูนโลกก็ส้มเอาประปอมซับไซแต่งอ้อบังการกาบซับไซไทม์เตียดปีเย็นเดอร์ดอดประเจียปรอดปีแท้คือในตามตีจนบอดการประปอมซับไซยังครอบเคยยังการซับไซจะลมทะเลยังไงเอามวยวันเย็นเดอร์นั้นนะเย็นเดอร์วิสำคัญดับใบเอาที่ปรอดที่เป็นอย่างอื่นนั่นก็เป็นการโยนปีศาจของการรู้ในยืนนำไหลสมัยนี้ถึงวันนั้นปรอดอย่างนั้นนะตอนนี้ครับจิตสมัยนี้ของการรู้ในประกอบกับตรงนี้การมีไอ้เชิงจังบ้าจังไม่ใช่เหมือนเดิมเนี่ยเราจะยังอยู่ดังปียันได้ที่สรุปสุดนี้ที่เอาไหลที่จะเป็นจำนวนของการประกอบกับตรงนี้ของสังคมจะต้องมีสปอนเซอร์ใช้จะมีการสับสายบานจะรวมถึงเชิญที่นั้นไอ้ยังพูดถึงคลิปวิดีโอของห้างที่การสับดอกสับเงินจิตใจนั่นคือสิบรอดได้รู้ในตามสมบัติศิลปะนะก็ไปทำลายส่วนไอ้จิตใจกินในเรื่องนั้นเนาะก็จะโจรมของกรมจะตัวแกงมาคิดถึงเรื่องนั้นก็จะเอาทำลายส่วนไอ้ก็มอยสิ่งที่ทำมาตั้งแต่เกิดมาเป็นอย่างนั้นយ៉ាងណាក៏ដោយលោកស្រីអឹងយុខុននាយិកាអង្គការអមរាប្រចាំខេត្តបាត់ដំបងបានលើកឡើងថាយើងមិនអាចខាត់ប្រព័ន្ធផ្សព្វផ្សាយឲ្យឈប់ផ្សាយអំពីអំពើហិង្សានោះបានទេតែបើសិនជាប្រជាពលរដ្ឋធ្វើតាមនិងយល់ខុសគឺខុសនឹងច្បាប់ហើយក៏ត្រូវទទួលទោសហើយគ្រប់ស្ថាប័នពាក់ព័ន្ធទាំងអស់គួរតែលើកទឹកចិត្តឲ្យស្ត្រីហ៊ានបញ្ចេញមតិយោបល់និងនិយាយជាមួយបុរសឲ្យយល់ពីសមភាព genderហើយយើងអាចខាត់ប្រព័ន្ធផ្សព្វផ្សាយមិនឲ្យគេសັບពីអំពើហិង្សាលើស្ត្រីគឺបានទេខ្ញុំគិតថានេះគឺជាឧទាហរណ៍ល្អដែលគេនិយាយអំពីអំពើហិង្សា gender លើស្ត្រីឲ្យអ្នកដែលមើលទូហ្នឹងគឺគាត់ត្រូវមានគំនិតថាអូអានឹងតើបើកាលណាយើងធ្វើហិង្សាអញ្ចឹងវាគឺមានខុសហើយខុសនឹងច្បាប់ទៀតវាត្រូវទទួលទោសនឹងឯងអីចឹងទៅចាអញ្ចឹងខ្ញុំគិតថាសម្រាប់ស្ថាប័ននានានៅក្នុងរដ្ឋសម្រាប់សង្គមស៊ីវិលដែលកម្មវិធីសង្គមនៅក្នុងរដ្ឋត្រូវតែលើកទឹកចិត្តស្ត្រីហ្នឹងឲ្យគាត់ចេះនិយាយថាធ្វើដូចដេចតែហៅថាយើងអនុវត្ត gender ប្រកបដោយសមភាពនិយាយជាមួយបុរសថាបុរសតើយ៉ាងម៉េចដែលហៅថាសមភាព gender ត្រូវឲ្យគាត់នឹងស្វែងយល់រឿងនឹងហើយស្ត្រីត្រូវតែចេះពន្យល់ស្វាមីខ្លួនឯងហ្នឹងឲ្យគាត់អនុវត្តសមភាព gender
លោកស្រីបន្តថាការផ្សព្វផ្សាយគឺអាចបញ្ជាក់ឲ្យអ្នកមើលដឹងថាអ្វីជាការរំលោភ gender ដែលបង្ហាញពីការរំលោភសិទ្ធិមនុស្សដោយបរិសុទ្ធអាងភាពជាបរិសុទ្ធមកប្រើអំពើហិង្សានិងទម្លាក់កំហុសឲ្យស្ត្រីមួយវិញទៀតគឺអាចឲ្យអ្នកទស្សនាធ្វើការពិចារណាបានថាតើធ្វើបែបណាទើបអាចនិយាយទៅកាន់អ្នកដទៃពីបញ្ហា gender នេះបានដូចជារឿងកុនដែលគេលេងអីចឹងណាបើសិនជាកុនគេលេងពីរឿងការរំលោភលើ gender របស់បុរសមកលើស្ត្រីអាហ្នឹងអ្នកដែលមើលកុនហ្នឹងណាត្រូវតែគិតថាអូគេធ្វើអញ្ចឹងអាហ្នឹងគេហៅការរំលោភបំពាន gender អញ្ចឹងធ្វើម៉េចដើម្បីកុំឲ្យ gender នឹងវាត្រូវបានបំពានដោយបុរសធ្វើម៉េចកុំឲ្យ gender នឹងវាត្រូវបានទន់ជ្រាយដោយស្ត្រីអញ្ចឹងអ្នកដែលមើលកុនហ្នឹងត្រូវគាត់ចេះពិចារណាខ្លួនគាត់តែអញ្ចឹងខ្ញុំគិតថាយើងទាំងអស់គ្នាត្រូវតែធ្វើ role model តួអង្គគំរូណាតួអង្គគំរូក្នុងការបញ្យល់គំរូក្នុងការចាក់រើសរូបភាពដែលគេនិយាយអំពីអំពើរំលោភលើមនុស្សលើសិទ្ធិមនុស្សហ្នឹងណាអាការរំលោភសិទ្ធិមនុស្សហ្នឹងវាមានរូបរាងយ៉ាងម៉េចលក្ខណៈដូចដែរគេអីណាយកមកនិយាយប្រាប់មនុស្សទៅថាយើងបើកាលណាយើងធ្វើបែបនេះគេហៅថារំលោភសិទ្ធិមនុស្សធ្វើបែបនោះគេហៅថារំលោភសេរីភាពមនុស្សអីចឹងណាឲ្យមនុស្សនឹងយល់ដឹងរឿងហ្នឹងកុំឲ្យគាត់ប្រហើនgender គឺសំដៅទៅលើភាពស្មើគ្នារវាងបុរសនិងស្ត្រីនិងជាតួនាទីរបស់បុរសនិងស្ត្រីហើយផ្នត់គំនិត gender គឺជាការសន្មតតឹងរឹងថាបុរសនិងស្ត្រីមានតួនាទីអាកប្បកិរិយានិងសមត្ថភាពខុសគ្នាដែលកំណត់ដោយសង្គមតែយើងអាចកែប្រែបាន